ជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងវេលាអាត្មានេះ Channel SokhengReader នឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាជាតិមួយបាទដែលខ្លឹមសារនៃព័ត៌មានគឺនិយាយតាក់ទងជាមួយនឹងវិស័យប្រដាល់គុនខ្មែរបាទឃើញថាកម្មវិធីថ្មីនៃស្ថានីយ៍ទូរទស្សន៍ CNC បាទគឺកម្មវិធីប្រដាល់ដែលមានឈ្មោះថាអាឡិចសាន់ដែនដីអ្នកប្រជាជនខ្មែរបាទគឺឈានមកដល់សប្តាហ៍ទី2ហើយចំនួនដ៏គួរឲ្យចាប់អារម្មណ៍ក៏ដូចជាជក់ចិត្តបាទគឺជាចំនួន រវាងបានីសង្ហាបាទឡៃចន្ទ្រាប៉ាឈ្មោះអ្នកលេងកែងពិឃាតបាទធឿនធេរាអញ្ចឹងសំណងអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាទៅតាមដាននៅព័ត៌មានកីឡាប្រដាល់គុនខ្មែរមួយនោះទាំងស្រុងដោយតទៅគូនេះបើវាយអស់នឹងតែល្អមើលឡៃចន្ទ្រាប៉ាធឿនធេរាក៏ក្រាក់ហើយថ្ងៃអាទិត្យសប្តាហ៍នេះជើងខ្លាំងមកពីឆាត់យងប្រាំបួនដប់មួយឡៃចន្ទ្រាប៉ាធឿនធេរាដណ្ដើមប្រាក់លានលើសង្វៀនស៊ីនស៊ី ក្នុងកម្មវិធីអាឡិចសាន់ដែនដីប្រយុទ្ធគុនខ្មែរកីឡាករល្អកែងទាំងពីរឡៃចន្ទ្រានិងធឿនធេរាប្រឡូកក្នុងវិស័យប្រដាល់យូរយ៉ាងនេះក្តីប៉ុន្តែមិនដែលមានឱកាសប៉ះគ្នាពីមុនមកទេនេះជាលើកទី1សម្រាប់ពួកគេហើយដើម្បីសាងល្បងវិជ្ជាគុណដ៏បបិសោតគ្នាទៅវិញទៅមកបាននិយាយពីចន្ទ្រាវិញអាចថាជារៀមច្បងរបស់ធឿនធេរាក្នុងការប្រដាល់គុនខ្មែរ ព្រោះប្អូនប្រុសឡាវស៊ីណាតរូបនេះចូលហាត់ប្រដាល់និងឡានប្រកួតតាំងពីអាយុ10ឆ្នាំមកម្លេះគណៈដែលធានធារ៉ាទើបលេចមុខប្រមាណឆ្នាំចុងក្រោយនេះទេលើសង្វៀនម៉ែកមួយថៃបន្ទាប់មកក៏បង្ហាញមុខប្រកួតនៅស្រុកខ្មែរជាបន្តបន្ទាប់បាននិយាយពីស្និតប្រយុទ្ធវិញទាំងចន្ទ្រានិងធារ៉ាគឺល្អកែងដូចគ្នាចំណែកស្និតចាប់វ័យចង្គង់វិញក៏អាចលេងគ្នាបានដែរប្រសិនបើអ្នកទាំងពីរ អ្នកនេះវ័យមិនយុគយល់គ្នាវ័យដែលអស់ពីសមត្ថភាពដូចមឿនសុខហុចនិងផលសុផលនោះជឿជាក់ថានឹងក៏ក្រោកសង្វៀនតែម្ដងព្រោះកីឡាករដែលឈ្នះបានគេឈ្មោះនឹងប្រាក់លានបញ្ជាក់ដែរថាការប្រកួតដណ្ដើមប្រាក់លានរវាងឡៃចន្ទ្រានិងធឿនធារានឹងធ្វើឡើងនៅរសៀលថ្ងៃអាទិត្យទី14ខែមិថុនាឆ្នាំ2020នៅលើសង្វៀន CNC បាទអញ្ចឹងឃើញថាបាទអ្នកទាំងពីរគឺសតែល្អកែងបាទល្អកែងដូចគ្នាប៉ុន្តែគ្រាន់ថាឡៅចន្ទ្រាក៏មានក្បាច់មួយទៀតគឺជង្គង់បាទក៏ប្រកែកឱបហើយឡើងជង្គង់ហើយមិនដឹងថាយ៉ាងណាទេបាទសម្រាប់សប្តាហ៍ទី2នៃកម្មវិធីថ្មីរបស់សេវងវិញ CNC បាទគឺអាឡិចសាន់ដែនដីប្រជាជនខ្មែរបាទការប្រកួតគឺនៅថ្ងៃអាទិត្យបាទថ្ងៃអាទិត្យនេះហើយគឺថ្ងៃទី14មិថុនាគឺនៅវេលាម៉ោង2:30នាទីរសៀលតទៅបាទប៉ុន្តែគូ ធានារ៉ាហើយនឹងឡាយចត្រីអាចជាគូចុងក្រោយបាទព្រោះនេះគឺជាគូពិសេសណាមួយគឺដណ្ដើមប្រាក់លានទៀតផងបាទអញ្ចឹងបងប្អូនកុំភ្លេចរងចាំទស្សនាទាំងអស់គ្នាបាទគឺការផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍តែប៉ុណ្ណោះបាទយើងមិនអាចទស្សនាផ្ទាល់បានទេដោយសារតែក្រសួងរដ្ឋាភិបាលហើយនឹងខាងសហព័ន្ធកីឡាប្រដាល់គុនខ្មែរគឺមិនអនុញ្ញាតឲ្យទស្សនិកជនចូលរួមទស្សនាផ្ទាល់នោះទេបាទបាទខ្ញុំបាទសូមបញ្ចប់អត្ថប
នឹងមុនគេពី Channel SokhengReader ខ្ញុំបាទសូមអរគុណសូមជម្រាបលា